ôn dịch bạn bạn chân đập bay cầm ao pray mật rồi chăm chú sông ao sạc cây rồi bọc sông chặt nơi clip video mình tách đập bay ở xa thì chốn bạn chụp khăn mơ thả ta chẳng mạnh được nặng nhóm bè tật ác nè nhóm lại đã không phải sử dụng nhóm ngày đó nhóm mà chuyển nó hang môi bà quạt chẳng ai nhóm chơi bà mọt nhóm bà mọt hai nó chua say sử mọt nè hay ở say qua bắn thở qua đó mà có bị dạ đặc nhóm hay mà cha hang viên nhảy chơi đã nhóm tiên mọi thứ cháu ngoại mãi mà mình có bị dạ đặc nhóm á ai giống thai bé Trích giống mà chiền ta hay mày mà chăng hàng thai giống tiếp bỏ hay mà chăng hàng lên nàng nàng kê cho anh nghĩ tha mình đem mày đứa chật bằng ai nên nè nàng kê xong tư à lời hay chân của ba này à lời ngò mẹ tê cái ai mẹ xâm đồ mới cái nhau mẹ tôi ăn xâm luôn cho chênh mình tay con đang nghe con thầy nhung hai nhung cho cha ba này một cho cha quan mà lóng nhung to hai quan mà xong to hai quan mà xong to quan bà ព្រះយមិតបានស្ដាប់នៅសម្ដីរបស់កញ្ញាទេពបព្រឹកហើយថារឿងនោះវាយ៉ាងម៉េចបាទអញ្ចឹងសូមឲ្យព្រះយមិតជាអ្នកទស្សនាមេត្តាបជាណារបស់ខ្លួនឯងចោះទូទាស់ធានអឹមមិនបជាណាទេបាទតុកឲ្យបងប្អូនយើងគិតបជាណាទាំងអស់គ្នាវិញបាទហ្នឹងហើយកុំឲ្យចាំធានអឹមផ្សាយទៅតាមកម្មជឿអ្នកនោះឬក៏លោកសាស្ត្រអ្នកនេះគឺអត់ទេបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទអញ្ចឹងករណីនេះខ្ញុំបាទសូមជូនព័ត៌មានតែម្ដងបាទ កញ្ញាទេពប្រឹករបស់ផលិតកម្មរស្មីហងមាសបានស្រែកត្រហោយំនិងរៀបរាប់ពីសក្តីឈឺចាប់យ៉ាងខ្លាំងក្រោយពីកំពុងតែច្រៀងសុកសុកស្រាប់តែយុវជនម្នាក់ទំនងជាសាច់ញាតិរបស់ម្ចាស់ហាងបានយកស្រាបៀរមកជះលើកញ្ញាដែលធ្វើឲ្យនាងខ្មាស់គេនិងឈឺចាប់យ៉ាងខ្លាំងបាទហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 10:00 ថ្ងៃទី23ខែធ្នូឆ្នាំ2018ស្ថិតនៅក្នុងភោជនីយដ្ឋានជីហៅសមុទ្រក្បែរមន្ទីរពេទ្យកុមារជាតិនៅផ្លូវលេខ108សង្កាត់ទឹកល្អទី1ខណ្ឌទួលគោករាជធានីភ្នំពេញបាទយោងតាមការរៀបរាប់របស់កញ្ញាទេពប្រឹកទាំងក្តីជិះចាប់បានឲ្យដឹងថាកញ្ញាបានមកភោជនីយដ្ឋានសមុទ្រនេះគឺត្រៀមច្រៀងប្រាំមួយបទរួចក៏ទៅច្រៀងមួយកន្លែងទៀតតែពេលកញ្ញាមកដល់នៅម៉ោង 1:30 ដល់កញ្ញាត្រូវជ្រៀងនៅម៉ោង10:00តែម្ចាស់ហាងខឹងមិនយល់អីពេលកញ្ញាកំពុងជ្រៀងស្រាប់តែមានយុវជនម្នាក់ដែលគេសង្ស័យថាជាកូនរបស់ម្ចាស់ហាងឬក៏សាច់ញាតិរបស់ម្ចាស់ហាងបានយកស្រាបៀរជះមកលើរូបនាងតែម្ដងនឹងធ្វើឲ្យកញ្ញាខឹងសម្បាព្រមទាំងមានការឈឺចាប់ខ្លាំងរួចហើយយុវជនដែលជះនោះបាទគាត់ពាក់អាវសបានរត់គេចខ្លួនបាត់ពីកន្លែងនោះទៅ ជាមួយនោះគ្នានោះផងដែរលោកដេវីតដែលជាគូស្នេហ៍របស់កញ្ញាទេពប្រឹកនិងជាអតីតតារាចម្រៀងដែលប្រចាំផលិតកម្មហងមាសដែរនោះបាទគាត់ជ្រៀងផ្នែករ៉េបបាទផលិតកម្មហងមាសបានប្រាប់អ្នកសារព័ត៌មានថាកញ្ញាទេពប្រឹកមិនដែលមានទំនាស់ឬបង្កជាមួយជនណាឡើយហើយលោកដេវីតក៏បានស្នើសុំឲ្យសមត្ថកិច្ចរកយុត្តិធម៌និងស្នើសុំឲ្យជនបង្កហេតុចូលដោះខ្លួនឲ្យបានឆាប់បំផុត បាទចូលដោះស្រាយឲ្យបានឆាប់បំផុតទៅតាមនីតិវិធីដោយសន្តិវិធីកញ្ញាទេពប្រឹកត្រូវបានលោកដេវីតយករថយន្តដល់ទំនើបមួយគ្រឿងដឹកចេញពីកន្លែងវិវាទនោះទៅបាទអញ្ចឹងបាទរឿងហេតុនេះតើលោកមានបានជ្រាបព័ត៌មាននឹងខ្លះដែរទេបាទបានដឹងខ្លះៗបាទប៉ុន្តែគុណធម៌នេះគឺជារឿងមួយដែលមិនគួរឲ្យកើតទេនៅក្នុងសង្គមខ្មែរយើង ប្រសិនបើយើងមានរឿងរ៉ាវអីគួរណាស់តែយើងកឹកគូពិចារណាជាពិសេសទៅទៀតនោះគឺយើងស្របសម្រួលគ្នាតែម្ដងមិនថាអញ្ចឹងបាទបាទកញ្ញាទេពប្រឹកបងប្អូនយើងរបែងតែបានដឹងហើយគាត់លបីនៅក្នុងចម្រៀងលក្ខណៈសម័យទំនើបយើងណាបាទដូច្នេះសង្ឃឹមថាបងប្អូនប្រជាប្រដ្ឋយើងទាំងអស់ដែលកំពុងតែទស្សនាដូចជាយើងខ្ញុំបាទធ្វើការជម្រាបជូននឹងការកឹកគូពិចារណាទាំងអស់គ្នាជាពិសេសអ្នកដែលបានប្រព្រឹត្តនោះគួរតែឈប់ទៅបាទមានរឿងអ
នឹងហើយនៅក្នុងរាត្រីនោះគឺកញ្ញាទេពប្រឹកបានចូលទៅជ្រៀងក្នុងកម្មវិធីឡុងសេរបស់ស្រាបៀមួយបាទនៅក្នុងភោជនីយដ្ឋានសមុទ្រហ្នឹងបាទហើយមានការចាត់ប្រកាន់ពីម្ចាស់ហាងថានាងទៅយឺតម៉ោងបាទតាមពិតនាងត្រូវជ្រៀងម៉ោង10បាទហើយតកែហាងឬក៏អ្នករៀបចំកម្មវិធីថានាងទៅយឺតតាមពិតនាងបានអះអាងថានាងទៅដល់9:50នាទីគឺមិនយូរទេគឺចិត្តនាងត្រូវជ្រៀង6បត់នៅម៉ោង10បាទបាទអញ្ចឹងបែរថាអត់យូរទេហើយស្រាប់តែនាងឡើងទៅដល់ភ្លាមគឺអ្នករៀបចំកម្មវិធីបានឲ្យនាងចាប់ឆ្នោតបាទបាទអញ្ចឹងខុសពីកម្មវិធីរបស់នាងនាងថាអត់ទេម៉ោង10ខ្ញុំត្រូវជ្រៀងមិនអាចចាប់ឆ្នោតទេព្រោះខ្ញុំជ្រៀងចប់ខ្ញុំនឹងទៅជ្រៀងនៅកម្មវិធីមួយទៀតបាទអញ្ចឹងខ្ញុំចាប់6បត់បាទប៉ុន្តែពេលដែលកំពុងជ្រៀងនោះស្រាប់តែមានបរិសម្នាក់ដែលគេសង្ស័យថាជាបងប្អូនសាច់ញាតិម្ចាស់ហាងឬក៏កូនម្ចាស់ហាងគាត់ពាក់អាវសដែលវែងបាទគាត់កាន់ស្រាបៀទៅដល់ជះដាក់កញ្ញានឹងតែម្ដងនៅលើឆាកបាទដោយមិនមានសູ້ហាត់ផលអ្វីទេបាទបាទប៉ុន្តែមានការរិះគន់ខ្លះថាកញ្ញានឹងទៅជ្រៀងនៅពេលយុគនោះគឺមិនបានជ្រៀងទេគ្រាន់តែធ្វើកាយវិការនិងធ្វើមាត់រួចចាក់ឌីសបាទបាទហើយធ្វើឲ្យសាធារណជនដែលនៅទីនោះគេខឹងគេថាគេមិនមែនមកស្ដាប់ការចាក់តាមឌីសនឹងទេគេត្រូវការឲ្យកញ្ញាជ្រៀងផ្ទាល់នេះគឺជាការលើកឡើងរបស់មជ្ឈដ្ឋានទូទៅដែលគេនៅចិត្តនោះគេនិយាយចឹងបាទប៉ុន្តែការបកស្រាយយ៉ាងណាគឺយើងមិនអាចទំនាក់ទំនងសុំការបញ្ជូលពីកញ្ញាទៀតបព្រឹកបានទេបាទហើយអ្វីដែលថានាងមកយឺតនោះគឺអត់សមរម្យទេបាទព្រោះនាងទៅដល់ម៉ោង 9:50 នាទីគឺនាងទៅដល់នាងមានសាក់សីច្រើនណាស់បាទហើយម្យ៉ាងទៀតប្រភពព័ត៌មានបានដឹងថាអ្នករៀបចំកម្មវិធីចាប់រង្វាន់របស់ក្រុមហ៊ុនស្រាបៀមួយហ្នឹងហើយការណាត់នាងហ្នឹងគឺថាអ្នករៀបចំកម្មវិធីគាត់រៀបចំមិនត្រូវបាទម៉ោង10គាត់ថាឲ្យកញ្ញាច្រៀងប៉ុន្តែម៉ោង10បែរជាឲ្យកញ្ញាចាប់ឆ្នោតទៅវិញបាទបាទអញ្ចឹងបានគេបន្ទោសទៅលើអ្នកចាត់ចែងកម្មវិធីរបស់ក្រុមហ៊ុនស្រាបៀមួយហ្នឹងដែលជួលទីតាំងភោជនីយដ្ឋានសមុទ្រហ្នឹងគេថាគាត់រៀបចំជន់មកគ្នាបាទអញ្ចឹងហើយធ្វើឲ្យច្បុកច្បល់ពួកភៀវពេលនោះម៉ោង10ភៀវរងចាំមើលថាតើកញ្ញាទេពប្រឹកគាត់មកជាប្រុសប៉ុណ្ណាបាទបាទបែរជាមកដល់មានការតវ៉ាគ្នាឆ្នោតវិញបាទហើយក៏មានការគប់យ៉ាងតែម្ដងដល់ទំនងប្រហែលជានាងបកកាយតែឯងខ្ញុំមិនអាចចាប់ឆ្នោតទេព្រោះដល់មកខ្ញុំច្រៀងបាទបាទអញ្ចឹងហើយចាស់ទឹកចាស់បិយាចាស់ឯងដាក់គ្នាអញ្ចឹងទៅបាទបាទហើយបញ្ហានេះទូទាស់ TNM ក៏មិនអាចសុំការបញ្ជូលពីអ្នករៀបចំកម្មវិធីឡុងសេស្រាបៀនោះដែរហើយក៏មិនអាចទំនាក់ទំនងសុំការបកស្រាយពីម្ចាស់ហាងសមុទ្រនឹងបានដែរបាទព្រោះថានៅយុគនោះគឺថារៀងយុគតិចហើយបាទប៉ុន្តែមានមតិមួយចំនួនទៀតគេបាននិយាយថាមិនគួរណាបរិសម្នាក់នឹងទៅជះវិជាដាក់នាងចឹងទេបាទវាខ្វះសិលធម៌ណាបាទបើយើងនិយាយពីសិលធម៌គឺយើងខ្វះសិលធម៌បាទបាទទោះបីជានាងថាអបមកថានាងធ្វើតកាយវិការឬក៏មិនបានជ្រៀងឬក៏ចាក់ឌីសឲ្យយើងធ្វើកាយវិការចុះក៏យើងមិនប្រើអកប្បកិរិយាទៅជះអីដាក់គ្នាចឹងដែរបាទបាទរឿងកំហុសគឺជារឿងផ្សេងប៉ុន្តែបើយើងធ្វើអញ្ចឹងវាកាន់តែខុសទៀតហើយបាទអានេះមិនខុសពីថាបើឃើញឆ្កែឈួតហើយទៅខំឆ្កែវិញណាបាទយើងមិនត្រូវធ្វើចឹងទេបាទហើយរឿងហ្នឹងមានតែប៉ុណ្ណឹងហើយក៏បញ្ចប់នៃការស្រែកយំរបស់នាងហ្នឹងឃើញថាគូស្នេហ៍របស់គាត់ហ្នឹងបានយកឡានទៅលើបាទយកឡានទៅលើបើគ្រឿងចម្លៀសនាងចែកទៅព្រោះនាងត្រូវទៅច្រៀងនៅកម្មវិធីមួយទៀតបាទនៅយប់ហ្នឹងគឺនាងបានបញ្ជាក់ច្បាស់ណាស់ថាគាត់មកច្រៀងតែ6បទទេហើយនៅម៉ោង10បាទប៉ុន្តែបាយជាមកដល់ឲ្យគាត់ទៅចាប់ឆ្នោតវិញវាខុសកម្មវិធីខុសគោលការណ៍នៃកម្មវិធីបាទអញ្ចឹងឃើញបរិសម្នាក់នៅក្នុងកម្មវិធីនោះខ្ញុំមិនដឹងថាគាត់ជាម្ចាស់ហាងឬគាត់ជាអ្នកណាទេគាត់បានឡើងនិយាយគាត់ថាសុំទោសប្រិមិត្តសុំទោសអតិជនថាដោយសារអ្នករៀបចំពិធីបាទហ្នឹងហើយគាត់បាននិយាយចឹងដែរបាទហ្នឹងហើយនេះគឺជាព័ត៌មានមួយដែលបងប្អូនយើងគួរតែកុំធ្វើគំរូតាមវាគឺជាកត្តាមិនល្អទេវាជាអត្តពលមិនល្អទៅដល់ក្នុងសង្គមជាតិខ្មែរយើងផ្ទាល់តែម្ដងបាទបាទហើយព័ត៌មាននេះសូមបញ្ចប់ហើយលោកចិត្តាបាទសូមទៀតថែមបន្តិចទៅដោយសារនាងក៏ជាកញ្ញាទេពបព្រឹកហើយក៏ជាតារាល្បីម្នាក់ដែរបាទយើងគប្បីគ្រប់គ្រងនៅសិល្បៈបាទព្រោះថាសិល្បៈគឺជាអត្តសញ្ញាណមួយឲ្យជាតិខ្មែរយើងបាទអញ្ចឹងសូមឲ្យបរិសុទ្ធឬក៏សភាពនារីទាំងឡាយ
កុំពេលដែលឃើញគ្នាខុសបន្តិចតួចឬក៏ថាមិនពេញចិត្តខ្លួនខ្លួនធ្វើសកម្មភាពបែបហ្នឹងគឺវាខុសហើយបាទមិនដឹងថាកញ្ញាហ្នឹងគាត់ច្រៀងមិនពិរោះឬក៏គាត់ទៅជឿម៉ោងឬក៏គាត់ថាគាត់គ្រាន់តែធ្វើកាយវិការយកអត់ដឹងទេបាទបាទប៉ុន្តែទោះជាយ៉ាងណាក្តីក្នុងវិវាទនេះទុកឲ្យម្ចាស់ហាងនិងអ្នករៀបចំកម្មវិធីក៏ដូចជាជាមួយកញ្ញាផ្ទាល់ធ្វើការដោះស្រាយនេះទៅបាទតើវិវាទនេះវាកើតឡើងដោយមូលហេតុអីបាទប៉ុន្តែភ្លាមភ្លាមនោះគឺយើងបានដឹងហើយម្ចាស់ហាងបានចោទប្រកាន់នាងថានាងមកជឿបាទអញ្ចឹងមកជឿនេះគឺអត់និយាយជាមួយនាងហ្មងបាទពេលដែលនាងឡើងជឿដាច់នាងចេញទៀតបាទបាទអញ្ចឹងនាងឲ្យព្រមចោះទេបាទក៏មានការជះទឹកជះបិយ៉ាងហ្នឹងទៅបាទបាទនេះគឺជារឿងវិវាទមួយដែលយើងមិនគួរណាព្រោះថាបើសិនឧបមាថាបរិសម្នាក់ហ្នឹងជាកូនតកែហាងមែនឬក៏ជាសាច់ញាតិបតកែហាងមែនពេលលោកកំពុងតែឈ្រៀងទោះបរោះមិនបរោះក៏ដោយចុះបើឧបមាមានមិត្តភ័ក្ដិយកបិយ៉ាជះដាក់លោកនៅមុខគេអញ្ចឹងតើលោកខ្មាស់គេអត់បាទបាទលោកប្រកាសជាខ្មាស់គេហើយព្រោះថាមនុស្សសិតតែមានកិត្តិយសយើងរៀនខ្លួនមិនថាអ្នកតូចមិនថាអ្នកធំមិនថាអ្នកក្រមិនថាអ្នកមានទេគឺថាមានកិត្តិយសដូចគ្នាទាំងអស់បាទពេលដែលលោកប្រើអកប្បកិរិយាជះបិយ៉ាដាក់គ្នាអញ្ចឹងគ្នាខ្មាស់គេណាខ្មាស់គេខ្លាំងបាទខ្មាស់គេហើយសូម្បីតែអ្នកកាន់កាមេរ៉ាក៏តាមថតគាត់ថតមិនទាន់ហើយគាត់ជះហើយគាត់ថយក្រោយវិញគាត់គេចខ្លួនហ្មងបាទបាទមិនដឹងជាគាត់មានគំនុំអីទេបាទបាទហ្នឹងគឺរឿងកញ្ញាទេពបព្រឹកហ្នឹងគឺមានតែប៉ុណ្្នឹងបាទបាទអញ្ចឹងសូមឲ្យសាធារណជនពិចារណាទៅព្រោះថាឥឡូវនេះមានអ្នកគ្រប់គ្រងខ្លះហើយនឹងមានអ្នកប្រឆាំងខ្លះដោយអ្នកគ្រប់គ្រងថាមិនគួរណាតកែហាងឬក៏មិនគួរណាម្ចាស់រៀបចំកម្មវិធីឬមិនគួរណាបរិយាចាស់បជាដាក់នាងមិនធ្វើមិនគប់បីធ្វើអញ្ចឹងទេបាទបាទប៉ុន្តែក៏មានអរិគុណថាប្រហែលជានាងមកយឺតមែនហើយការជ្រៀងនោះមិនមែននាងជ្រៀងទេគឺគ្រាន់តែចាក់នេះហើយនាងធ្វើកាយវិការនិងធ្វើមាត់តាមតែប៉ុណ្្នឹងបាទបាទអាហ្នឹងគឺទុកឲ្យគេអ្នកស៊ើបអង្កេតបន្តទៀតទៅបាទទូទៅ TNM គ្រាន់តែផ្សាយនៅក្នុងហេតុការណ៍ហ្នឹងថាឃើញមិនគឺថាអញ្ចឹងហ្នឹងហើយអញ្ចឹងទុកឲ្យខាងក្រុមសិល្បៈគាត់ជាអ្នកចាត់ចែងទេព្រោះគាត់មានសមាគមរបស់គាត់ដែរបាទអញ្ចឹងចាំមើលគាត់ដោះស្រាយគ្នាជាមួយអ្នករៀបចំកម្មវិធីរបស់ក្រុមហ៊ុនស្រាបៀមួយហ្នឹងយ៉ាងម៉េចបាទថារបស់អ្នករៀបចំកម្មវិធីទេដែលគាត់រៀបចំម៉ោងជន់គ្នាបាទដល់ពេលអញ្ចឹងទៅធ្វើឲ្យម្ចាស់ហាងគាត់និយាយសន្យាជាមួយភ្ញៀវទាំងអស់ឲ្យថាម៉ោង10នាងច្រៀងហ្នឹងបាទបាទហើយលើដល់ពេលម៉ោង10បែរជាឲ្យនាងចាប់ឆ្នោតចាប់ឆ្នោតទៅបាទអញ្ចឹងវាខុសនៅកម្មវិធីហ្នឹងបាទខុសស្កេតយូលបាទបាទខុសស្កេតយូលហ្នឹងអញ្ចឹងហើយយើងមិនដឹងថាអ្នកណាខុសឲ្យពិតប្រាកដអ្នកណាត្រូវឲ្យពិតប្រាកដទេរឿងនេះគឺយើងអាចនិយាយគ្នាបាននៅពេលថ្ងៃហ្នឹងឬថ្ងៃស្អែកបាទបាទសង្ឃឹមថាបាទគាត់នឹងធ្វើការសម្អល់សម្រួលគ្នាកុំឲ្យមានរឿងវែងឆ្ងាយបន្តទៅទៀតយើងគួរដោះដូរគ្នាយ៉ាងម៉េចគឺយើងសម្រួលគ្នាទៅបាទបញ្ចប់រឿងកុំឲ្យមានរឿងវែងឆ្ងាយគឺជាកត្តាមួយមិនល្អទេមិនថាអញ្ចឹងបាទបាទនឹងហើយអញ្ចឹងព័ត៌មាននេះទុកឲ្យសាធារណជនបងប្អូនយើងអ្នកសិល្បករសិល្បករនីអ្នកពិចារណាទៅហើយជាពិសេសអ្នកដែលត្រូវដឹងជាងគេនោះគឺថាអ្នកជះហើយនឹងអ្នករៀបចំកម្មវិធីនៅម្ចាស់ហាងរវាងនឹងកញ្ញាទីប្រព្រឹត្តបាទដែលបានដឹងរឿងច្បាស់